ចឹងការស្វែងយល់ព្រះធម៌តើជាការស្វែងយល់អំពីអ្វីគឺការស្វែងយល់អំពីជីវិតរបស់យើងនឹងឯងការរៀបចំដំណើរចិត្តគំនិតរបស់យើងនឹងឯងត្រូវទទួលនៅលោកធម៌ដែលមកប៉ះត្រូវរាល់ថ្ងៃហ្នឹងដោយវិធីណាយើងមិនមែនរៀនធម៌ដើម្បីកិច្ចអំពីលោកធម៌ទេក៏ប៉ុន្តែយើងរៀនធម៌មានន័យថារៀនវិធីសាស្ត្រនៃការគិតការនិយាយការធ្វើហ្នឹងយ៉ាងណានៅពេលដែលលោកធម៌នោះមកពាល់ត្រូវយើងឧបមាដូចជាយើងនៅលើផែនដីនេះនៅតាមប្រទេសនីមួយៗយើងមានផ្ទះមានដីយើងមិនចាំបាច់ដូរដីញឹកពេកទេគឺយើងសាងជំរកសាងលំនៅឋានហើយយើងក៏អាចស្នាក់នៅបានទាំងដែលមានភ្លៀងមានខ្យល់មានក្តៅជាធម្មតាអាត្មាគិតថាបើសិនបើយើងយល់ពីទិសដៅនៃការយល់ធម៌ថាការយល់ធម៌មិនមែនយល់រឿងអីទេគឺយល់ពីជីវិតយើងនឹងឯងថាយល់ធម៌គឺយល់ពីរឿងយើងនឹងឯងហ្នឹងហើយពាក្យថាយល់ធម៌មានន័យថាយល់ពីធម្មជាតិនោះគឺជាធម្មជាតិដែលពាក់ព័ន្ធនឹងសុខទុក្ខយើងនឹងឯងម្នាក់នឹងឯងហ្នឹងហើយកាលណាយើងចូលទៅដល់ធម៌ពិតជីវិតពិតយើងមិនទៅជាមួយនឹងទម្រង់ដែលយើងឃើញទេមានសំណួរដែលលើកឡើងថាហេតុអីបានជាមានយាននេះយាននោះមហាយានហើយនិយានថេរវាទអាចារ្យវាទមហានិកាយធម្មយុត្តណាល្អជាងបើយើងស្ទាបស្ទង់ទៅតាមកិលេសរបស់សត្វលោកដូចជាគ្មាននរណាល្អជាងនរណាឡើយវាអាចខុសបែបបទនៃទម្រង់ការប្រព្រឹត្តតាមវិន័យក៏ប៉ុន្តែផ្លូវចិត្តវាអាស្រ័យទៅលើបុគ្គលម្នាក់នៅក្នុងថេរវាទក៏មានមនុស្សល្អមនុស្សមិនល្អនៅក្នុងមហាយានក៏មានមនុស្សល្អនិងមិនល្អពីព្រោះកិលេសអត់មានយានកិលេសអត់មានជនជាតិទេគុណធម៌ក៏អត់មានយានអត់មានជនជាតិដែរជាថ្មីម្ដងទៀតមុននឹងឆ្លើយសំណួរផ្សេងគ្រាន់តែចង់ជម្រាបថាការយល់ពីព្រះធម៌មានន័យថាយល់ពីជីវិតយើងជីវិតណាជីវិតអ្នកយល់នោះមិនជីវិតអាត្មាមិនជីវិតពុទ្ធមិនមែនជីវិតព្រះរហន្តណាទេគឺជីវិតយើងម្នាក់ការយល់ធម៌គឺយល់វិធីដោះស្រាយបញ្ហាជាពិសេសផ្ដោតទៅលើផ្លូវចិត្តរបស់យើងម្នាក់ជាមួយជីវិតដែលរស់នៅបច្ចុប្បន្ននឹងឯងយើងធ្លាប់ឮទេតាំងពីក្មេងមកអាត្មាក៏ដោយថាចាស់បន្តិចនឹងទៅរកធម៌រកអាពេលនេះពីមុនគិតថាត្រូវប៉ុន្តែក្រោយពេលដែលយល់ធម៌មែនទែនអាត្មាឃើញថាពាក្យនេះចង្រៃជាទីបំផុតចង្រៃធំធ្វើឲ្យមនុស្សคล้ายជាមនុស្សអភ័ព្វគាត់មានសមត្ថភាពគាត់មានចិត្តវិញ្ញាណគាត់មានខួរក្បាលសម្រាប់គិតរឿងឃើញទាំងអស់តាមរយៈវត្ថុហ្នឹងត្រូវអាពាក្យហ្នឹងវាបាំងគាត់ឲ្យគាត់ឃ្លាតឆ្ងាយពីធម៌ដោយគាត់យល់ស្មានថាធម៌ហ្នឹងស្មានតែរឿងអីផ្សេងស្មានតែរឿងអ្នកបួសស្មានតែរឿងអ្នកទៅវត្តស្មានតែរឿងអ្នកត្រៀមបំរុងស្លាប់ថាអត់ទេឧទាហរណ៍ព្រះធម៌មួយកន្លែងដែលព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយ
តថាគតនឹងសំដែងធម៌ទាំងឡាយណាធម៌ទាំងឡាយទាំងពួងហ្នឹងតថាគតនឹងសំដែងធម៌ទាំងឡាយមនុស្សភិក្ខុទាំងឡាយធម៌ទាំងឡាយមានច្រើនក៏ប៉ុន្តែអ្វីដែលប្រកបមានតែផ្លូវ6ទេគឺអាយតនៈតាមភ្នែកឃើញរូបតាមត្រចៀកឮសំឡេងតាមច្រមុះដឹងក្លិនតាមអណ្ដាតដឹងរសជាតិតាមកាយដឹងផតថពៈគឺភាពក្តៅតឹងរឹងអីហ្នឹងហើយនឹងតាមផ្លូវចិត្តដឹងរឿងរ៉ាវសពគ្រប់ស្អីជាតួដឹងចិត្តណាណាចិត្តយើងទាំងអស់គ្នានោះឃើញទេពាក្យថាធោនោះគឺយើងនឹងឯងគឺជីវិតយើងនឹងឯងគឺព្រះអង្គរៀបចំវិធីសាស្ត្រនៃការគ្រប់គ្រងចិត្តគំនិតរបស់យើងនឹងឯងមិនដឹងថាត្រូវប្រកាសបែបណាដើម្បីលុបបំបាត់ចោលគំនិតបញ្ជាមនុស្សចេញពីភ័ព្វសំណាងហ្នឹងទៅជាមនុស្សអភ័ព្វពេញប្រទេសអញ្ចឹងហើយដល់ទៅរមិនមែនរធัวផងទៅរគ្រូអាគិណេតទៅរស្អីណាទៅហើយពាក្យចាស់ដែលបង្កើតត្រូវអញ្ចេះលោកថារកធัวឲ្យរនឹងកាយរកបាយឲ្យរនឹងឆ្នាំងពាក្យនេះត្រូវមិនសួរថាមានប្រមាណដែលយល់រកធัวឲ្យរនឹងកាយព្រោះធัวនៅក្នុងកាយយើងហ្នឹងនៅក្នុងខ្លួនយើងហ្នឹងយើងគ្រាន់ជំរាបមួយជាន់ទៀតថាញាតិញោមដែលស្ដាប់ធម៌កើតបញ្ញាស្ដាប់ធម៌បានអានិសង្ឃគឺធម៌ណាដែលនិយាយពីខ្លួនញោមនឹងឯងធម៌ណាដែលពាក់ព័ន្ធនឹងជីវិតអ្នកស្ដាប់នឹងឯងធម៌ណាដែលស្ដាប់ហើយបង្កើនការគិតត្រូវបង្កើនការធ្វើត្រូវបង្កើនការយល់ដឹងត្រូវធម៌ណាដែលស្ដាប់យើងដឹងបញ្ញាកើតពីការស្ដាប់ពីការគិតនិងការចម្រើនភាវនាហ្នឹងគឺវាទល់តែបញ្ញាហ្នឹងវាផុសនៅក្នុងចិត្តអ្នកស្ដាប់អញ្ចឹងឥឡូវអ្នកស្ដាប់មានអ្នកយល់ច្រើនមានអ្នកយល់តិចគ្រាន់តែយកពាក្យអាត្មាទៅពិចារណាសិនថាថ្ងៃហ្នឹងឲ្យចាំតែប៉ុណ្្នឹងក៏បានដែរមិនតាន់យល់ទាំងអស់ប៉ុន្តែឲ្យចាំថាដូចមិនដេចតែហៅថាស្ដាប់ធัวកើតបញ្ញាធัวដែលកើតបញ្ញាវាទល់តែធัวនឹងនិយាយពាក់ព័ន្ធនឹងយើងអ្នកស្ដាប់ហ្នឹងប៉ុន្តែបើសិនជារឿងវាឆ្ងាយពេកអត់កើតបញ្ញាទេឧទាហរណ៍ថាទៅស្ដាប់រឿង 2-3,000 ឆ្នាំមុនរឿងនោះក៏អាចកើតបញ្ញាបានដែរបើសិនយើងអាប់ឡាយយកមកដាក់ក្នុងជីវិតរបស់យើងប៉ុន្តែបើត្រឹមតែពីរោះរឿងណាអត់ប្រយោជន៍ខាតពេលវេលាចំណាយពេលវេលាអត់ប្រយោជន៍ឧទាហរណ៍ថាឥឡូវយើងស្ដាប់រឿងវិសាខាមកចប់តាំងពីដើមដល់ចប់ហើយដល់ចឹងទៅយើងកោតអូវិសាខាអាយុវែងវិសាខាមានកម្លាំងណាវិសាខាស្អាតអស្ចារ្យណាស់ណោះហើយក៏ហីទៅការស្ដាប់នោះមិនខុសពីរឿងទៅមើលកុនទេប្រហែលទៅមើលកុនបីគេយករឿងវិសាខាមកលេងកុនក៏បានដែរស្មើគ្នាតែរឿងហ្នឹងឃើញទេឬក៏ថាយើងស្ដាប់រឿងស្អីអង្គុលីមេលនិយាយពីមុនសម្លាប់មនុស្សចេះនៅស្រុកអីលោកទេសទាំងអស់ចាំប្រវត្តិអស់លីងក្រោយមកជួបពុទ្ធទៅក៏បានស្ដាប់ធម៌សម្រេចព្រះរហន្តទៅអស់ចាឲ្យចប់ទៅយើងអត់មានយកផ្នែកណាមួយដើម្បីយកមក apply ក្នុងជីវិតរបស់យើងអញ្ចឹងស្ដាប់នឹងស្មើនឹងទៅមើលកុនដែរស្ដាប់ទៅស្មើនឹងទៅស្ដាប់រឿងនិទានដែរអត់កើតបញ្ញាទេប៉ុន្តែបើអ្នកសំដែងនឹងលោកពន្យល់ទាញជាឧទាហរណ៍មកហើយក្នុងក្របខ័ណ្ឌដែលយើងអាចធ្វើបានអញ្ចឹងស្ដាប់រឿងនោះជារឿងមានប្រយោជន៍ឧទាហរណ៍ព្រះអង្គលើករឿងព្រះអង្គក៏លើករឿងដែរពេលព្រះអង្គសំដែងណាលើកអតីតនិទាន
ចង់បញ្យល់អំពីហេតុផលដូចជារឿងចក្របាលចឹងចក្របាលលោកងងឹតបណេតខ្វាក់ភ្នែកពេលលោកចង្ក្រមចលងវាជន់មេភ្លៀងដល់ចឹងភិក្ខុទាំងឡាយឃើញមេភ្លៀងងាប់នៅកន្លែងលោកចង្ក្រមហ្នឹងក៏ចោទលោកថាលោកសម្លាប់សត្វបានទទួលព្រះអង្គបានព្រះអង្គថាតើអ្នកទាំងឡាយឃើញលោកសម្លាប់ទេថាអត់ទេអ្នកមិនឃើញលោកសម្លាប់យ៉ាងណាចក្របាលក៏មិនឃើញសត្វនោះដូចគ្នាទោះមិនមានដល់អ្នកដែលមិនដឹងឡើយមិនមានចេតនាសម្លាប់ឡើយបានព្រះអង្គលើកថាមโนពពាំងកមេធម្មានេះយោធរប៉ុន្តែមានរឿងជាឧទាហរណ៍មโนពពាំងកមេធម្មាមโนសេដ្ឋាមโนមយមនសាចេបតុធេនធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រាប់អំពីចិត្តបើចិត្តគិតអាក្រក់ធ្វើអាក្រក់ចិត្តគិតល្អនិយាយល្អឃើញទេចុះបើវាអត់ចិត្តផងអំពើនោះវាអត់ចិត្តផងទៅថាជាអំពើអាក្រក់មិនកើតពួកពេលហ្នឹងវាខ្វាក់វាអត់ឃើញវាអត់មានអាចិត្តសម្លាប់នឹងផងឃើញទេរឿងមែនក៏ប៉ុន្តែមកបញ្យល់ពីចិត្តហើយចិត្តហ្នឹងនៅណាថានៅយើងគ្រប់គ្នាហ្នឹងយើងមានចិត្តអត់ឃើញទេអញ្ចឹងអ្នកស្ដាប់យល់មិនមែនទៅស្វែងយល់ចិត្តចក្របាលនឹងទេគ្រាន់តែមានរឿងចក្របាលជាឧទាហរណ៍ហើយយើងយកមកដាក់ក្នុងជីវិតយើងឈប់ឆ្ងល់អូអញ្ចឹងអញដើរប្រយ័ត្នដែរហ្នឹងជន់សัตว์អត់ដឹងមានបាបអីព្រោះអត់ដឹងផងឃើញទេរឿងយើងបដ ாய் លែងឆ្ងល់ស្ដាប់រឿងគេតែយើងលែងឆ្ងល់រឿងយើងអាហ្នឹងបានពាក្យថាស្ដាប់ហ្នឹងវាកើតការគិតត្រូវកើតបញ្ញាវាមិនមែននៅតែជារឿងគេវាคล้ายមកជារឿងយើងយើងអាប់ផ្លាយបានឃើញទេដូចញាតិញោមឆ្ងល់គាត់ដាំបាយអីចឹងឬក៏គាត់ភ្ជួរស្រែអីចឹងភ្ជួរស្រែវាពិតណាស់ត្រូវសัตว์តូចសัตว์ធំអីចឹងដែលយើងលើករឿងចក្របាលហ្នឹងជាឧទាហរណ៍អញ្ចឹងចេតនាធ្វើអីចេតនាគឺជន់ដីអញ្ចឹងចេតនាយើងភ្ជួរដីមិនមែនភ្ជួរសัตว์ទេលើចេតនាឃើញទេអញ្ចឹងលើករឿងនោះតែមួយទេក៏ប៉ុន្តែវាបែកបញ្ញាឲ្យយើងគិតឃើញថារឿងរ៉ាវទាំងឡាយហ្នឹងយើងយកមកគិតឃើញថាអូវាអត់ទោសណាថាទោសក៏អត់ជឿដែរព្រោះហ្នឹងវានៅលើចិត្តរបស់យើងឃើញទេចិត្តរបស់យើងថាចិត្តរបស់យើងអញ្ចឹងចុះហ្នឹងហើយវាទល់តែឃើញគណៈពេលដែលយើងធ្វើនឹងចេញពីចិត្តរបស់យើងអញ្ចឹងអានោះទៅជាការយល់របស់យើងហ្នឹងហើយអញ្ចឹងស្ដាប់ធម៌មានន័យថាស្ដាប់ពីគំនិតរបស់យើងស្ដាប់ពីការគិតការធ្វើការនិយាយរបស់យើងហ្នឹងឲ្យដឹងថាណាខុសណាត្រូវឲ្យវាស្រឡះក្នុងចិត្តនឹងប៉ុណ្្នឹងជាដើមបើថាស្ដាប់ហើយយកមកគិតអត់ឃើញទេវានៅព្រោះតែត្រឹមរឿងហ្នឹងឧទាហរណ៍ដូចរឿងពវេសណ្ដអញ្ចឹងថ្មជើងអង្គុយគិតហ្នឹងដឹងពីណានាំគ្នាបកើតប្រពៃណីហ្នឹងស្ដាប់កាន់នេះទៅបានអានិសង្សចេះស្ដាប់កាន់នេះទៅបានអានិសង្សចេះនិយាយខំនឹងអង្គុយស្ដាប់អត់យល់ប៉ុណ្ណឹងនិយាយពីអស់ពេលអស់វេលាគ្រឿងបូជានោះក៏ច្រើនហើយក៏ស្ដាប់យល់តែអានិសង្សកើតជាតិណាកើតជាតិណារហូតឥឡូវងងដែរអត់យល់សម័យពុទ្ធមានណាធ្វើចឹងទេអត់មានប្រវត្តិ3ដកអីណាទៅមានណាទៅទេសនារឿងនឹងធ្វើចឹងអត់មានផងពុទ្ធនិយាយពេលណាមនុស្សយល់ពេលហ្នឹងនិយាយពេលណាមនុស្សយល់ពេលហ្នឹងដូចពេទ្យចឹងព្យាបាលពេលណាឲ្យជាពេលហ្នឹងមិនព្យាបាលឥឡូវហ្នឹងចាំជាឆ្នាំក្រោយទេណាប៉ណ្ណឹងជាសេចក្តីផ្ដើមថ្ងៃហ្នឹងបាទ